sum Lục Hâm Huy, ông bánh mánh dương ban đoàn quản miên đại ban tổ tù lắc cư nông cách bạc ca chạp luôn nôn huy hay huy srai đại chìa sử mạch chức nây cân nạng cam mạch thị ca bản tì sản xuất xô mập hình mũi nâu bà cú rư có nạc lạc hào tha sạc cú nô xùm nô bần tó xua tha ca จับខ្លួននឹងប្រព្រឹត្តទៅនៅពេលយប់ ការចាប់ខ្លួនបង្ហួយស្អែគឺគេចាប់យហើយគេយកដាក់ឡានយកមកភ្នំពេញចុះប្រពន្ធកូនរបស់គាត់ត្រូវគេចាប់ខ្លួនដែរទេបាទខ្ញុំសូមជម្រាបលោកគឺគេចាប់ខ្លួនទាំងប្រពន្ធទាំងប្អូនបង្ហួយទាំងអស់ Lời thơ lắm mọc bó cry mọc wing mọc ka chắp clon nga kabin chun mnu cho tơ mnti tsom of him mui tsom no moni luk man chlai rui hai nung ka chắp ka nai chắp kabin chun mnu dai chắp clon mnu chun mọc bi kang pum pi bó pi dai mnu chun nguan chran roi net không mình lược nốt cứ là biết nông cao bình chun chốn từ tua nông cao bình chun chốn đấy sông tì đời nẹt bạc bó mình còn mình tì so một hình mũi rồi bọt lốt hay bạc rồi dún đài miền mình nốt tục nẹt để chập luôn được nông nốt chốn từ mình tì sơn sóc so một hình mũi to từ tì tu nơi tì nốt sông nua tha tá ca tì tu mình nốt đòi tra ơn ដូច្នេះហ្នឹងគេប្រព្រឹត្តទៅយ៉ាងដូចម្ដេចពីព្រោះបែបបត់ដែលលោកបាននិយាយមិញគឺចូលទៅត្រូវដកត្រង់នៅប្រវត្តិរូបហើយបន្ទាប់មកទៀតគឺថតរូបដែលមានដាក់ឈ្មោះដាក់ពាក់ផ្លាកដាក់ឈ្មោះដាក់លេខសម្គាល់អីផ្សេងផ្សេងអញ្ចឹងចុះករណីដែលដឹកមករថយន្តច្រើនហើយរាប់រយអ្នកហ្នឹងការប្រព្រឹត្តទៅយ៉ាងដូចម្ដេច ក្នុងការថតរូបនៅក្នុងការដកត្រង់នៅសាវតាប្រវត្តិរូបអ្នកទាំងនោះហើយនឹងការបញ្ជូនទៅដាក់ឃុំឃាំងនោះតើគេប្រព្រឹត្តទៅដូចម្ដេចលោកដឹងទេបាទខ្ញុំសូមជម្រាបពីដែលគេដឹកទីខាងភូមិភាគបូព៌ាមកទាំងឡានទាំងឡានហ្នឹងគឺសុំផ្ទីកម្លាំង ទាំងអ្នកបើកបរទាំងកម្លាំងកងការពារគេពីនោះមកគឺពួកខ្ញុំនិងកងការពារនៅ21សម 26ហ្នឹងគឺប្រមូលកម្លាំងមកជាច្រើនបាទនាំគ្នាឡើងជិះឡាននឹងហើយអ្នកការពារនៅការពារច្រកទ្វារចូលឡើងទៀតដល់ពេលទៅដល់ហ្នឹងគឺគេខ្ទប់ឲ្យចេញតែម្នាក់ម្ដងម្នាក់ម្ដងចូលទៅក្នុងកន្លែង ដើម្បីចាប់ខ្លួនម្នាក់ម្ដងម្នាក់ម្ដងហើយ
chun tận đạ kê khăm bông phuông kê khăm bông có mấy là kê cái này bằng thi nó có mấy cứ kì thương mấy cũng ao nẹt đại trên mau và to tiết đắng khơi cứ kì đặt tay cái lại và tục bật thuê chết và cho đồng đòn buồn đòn mùi chẳng cả này đây mình nuôi đây và chun mà chơi được biếm nít mình toàn bàn thọ rụp kềm tì thọ rụp được có độ tròn dọc bỏ bọt thọ rụp này nẹt để tay chập luôn đừng ăn nút kềm tì mình tí bạn mình nuôi đây chập vô mau trả năng cứ kì co mình toàn thôi chung một toàn này cứ kì chập thường mấy ở hàng ba ở sân hai kì đang chăm su mà đòn mùi đòn mũi cọt chung một đồng thời ca thọ rụp nó bền luôn ổn nơi nông ca tự tu mà nu cầm bờ lục đại miền phía cách nông ca tự tu mà nu đại bị chun mà bị ông gặp hiệp xem xén nơi chậm nói mũi đại dừng gặp phong tại nom nia tha school chỉ tu tới cứ bây giờ bọn này sát thân đi bị chịu sầm bọc khum nu sầm nu số tha tá miền mà nu đại kỳ bị chun một thì ní sắt tay trực ban bà chun bà to cho tới khung khang nơi mình tì sân ở sọc so mà phê muối rứa có miên ca bà chun bà chạy từ tì cà lây nà xin khá đại rửa tí bạc nhâm xôm chìm việp luôn đại phê kì bà chun nè tô hư màu cho cà lây tuột xài nắng cứ nẹt đai sầm khán ban kí vô chỗ cúc nẹt đai mình sầm khán cứ kí phải chun từ phải sò từ khà bằng hồi xài chẳng miền này tha mà đo chấm nói ní cứ miền ca bày chay nơi mục thành nhà này mà nuôi để trời chập luôn mọc nu tha mà nuôi sầm khán mà nuôi để trời khum khén nơi mình tì sân sọc xong bày mùi phụng bính tư chặt bà châu chùm này ai mục thầy nhà mùi dùm luôn tiết đây mình thông khánh cứ kì ôi chặt bà chún từ cà lại ọp rùm cài bài xa chứ thầm ấy bài xò anh chẳng mên tí bạc chẳng mên lụ ca chặt bà chún mà nu đây mùi dùm luôn từ vì cái này lúc từ căn mình tiêu ở trong cái prai so nắng nè nãy chỉ nè mình chỉ ao thua được chứ nè bà khi ông ót bàn đăng cho bà đại tế phù nè đại miền cầm ho là môn cứ lực nông xóm phải mua cho miền tài ta hô hay ta đội năng tế đại chỉ nè mình chỉ ao miền cầm làng lan phụ lan đặc thì chung như tờ phơi sò này đại nè mình sầm khàn không pháp bát ca này ca đặc thì chung mình nu vì chấm nói đại từ tuôn mình nu vì ông gặp hiệp niên nia chấm nói đại lục cầm lục thôi ca nghiền nu từ phơi sò ta lục luôn ấy ban đại từ người chỉ mui ca đặc thì chung mình nu từ căn phơi sò đại được tí bạn khi ông bắt ban tới chỉ mùi đấy phụ cầm lang phơi nước mặt đăng chia cầm lang khả ná đấy nhom phơi nhảy bạn phụ này cà phê hay nằng phụ nhà bạc làm phụ nhóm nóng nên đã nhà chun nhiệt tờ nông ông long phơi đại lục bật bật cá lục thưa ca nơi crom chỉ mùi không crom từ tua mà nô đầm bay phải chun chồ từ khi nông mình tin sọc xong mà phây môi mà chạm vào đôi phần pin cái đôi chia môi dầm luôn đại từ bồng bay và chun từ cái lại ở vùng cái prai sai cho thay prai só ta lúc đại ban chụp cụ mà đại được tí bà vì đại cái phải chun màu nó cứ men tầng ở đây và quân men tầng cầu này vô màu bà tại vì cái phải chun men tầng đây tầng cô này nắng
ដែលអ្នកដែលគេបញ្ជូននេះទៅពេញសនគឺនៅផ្ទះក្បែរផ្លូវជាតិខាងកើតបាទគេទុកនៅកន្លែងផ្ទះហ្នឹងព្រោះមានកម្លាំងមកក្រុមកណ្ដុះនៅកន្លែងហ្នឹងដែរគេចាំមកជីឡានធំហ្នឹងយកឡានទៅដាក់ធំហ្នឹងយកទៅពេញសនចុះមនុស្សដែលចាប់បញ្ជូនចូលទៅក្នុងមន្ទីរសន្តិសុខស-21ដើម្បីឃុំឃាំងសួរថាកូនរបស់គេដែលចាប់មកជាមួយហ្នឹង បញ្ជូនចូលទៅក្នុងមន្ទីរសន្តិសុខស-21ដែរទេឬក៏ត្រូវប្របែកយកទៅព្រៃសរនិយាយរឿងកូនកូនរបស់គេកុមារតូចតូចហ្នឹងណាខ្ញុំសូមជម្រាបថាកុមារហើយនិងម្ដាយគេដែលអ្នកមិនសំខាន់គឺគេយកទៅព្រៃសរ បាទអ្នកណាដែលសំខាន់ដូចជាពុកអីមានការងារសំខាន់គឺចូលគុកអញ្ចឹងបានន័យថាកុមារដែលជាកូនកូនហ្នឹងក៏គេបញ្ជូនទៅតាមភាពសំខាន់នៃឬក៏មិនសំខាន់នៃឪពុកម្ដាយគេដែរបើឪពុកម្ដាយនេះគេសំខាន់បញ្ជូនចូលទៅមន្ទីរសន្តិសុខស-21ឃុំឃាំងទីនោះកូនក៏ត្រូវបញ្ជូនទៅកាន់ទៅទីនោះជាមួយឪពុកម្ដាយដែរអញ្ចឹងមែនទេ បាទយ៉ាងមែនលោកក្នុងអំឡុងពេលលោកធ្វើការងារនៅទីនោះតើលោកដែលបានទទួលការបញ្ជូនមកដល់នៃជនជាតិបរទេសដែរទេក្រៅពីឆ្លួយសឹកវៀតណាមដែលបានលោកបាននិយាយរួចហើយសួរថាតើមានជនបរទេសផ្សេងទៀតដែលបញ្ជូនមកដល់ទីនោះដែរទេ បាទជនជាតិបរទេសនោះមិនដឹងជាចាប់មកពីខណាទេគឺយកមកចូលគុកនឹងដែរការបញ្ជូនជនបរទេសមកនោះឆ្លងកាត់តាមច្រកកន្លែងក្រមរបស់លោកទទួលភារកិច្ចក្នុងការបញ្ជូនមនុស្សបញ្ចូលមកខាងក្នុងដែរទេឬក៏គេបញ្ជូនផ្ទាល់ចូលទៅខាងក្នុងគុកដាក់ឃុំឃាំងតែម្ដងដោយមិនឆ្លងកាត់ក្រមរបស់លោកទេ បាទពេលដែលជនជាតិបរទេសនោះគឺខ្ញុំអត់បានដឹងទេព្រោះមានក្រុមផ្សេងទៀតដែលគេទៅចាប់យកមកគឺទទួលពីណាពីណីមកខ្ញុំអត់បានដឹងពួកនោះគឺទៅផ្សេងគេទៅយកមកបាទលោកស្គាល់ពួក ฟุลโรទេថាក្នុងអំឡុងពេលដែលលោកធ្វើការងារនៅក្នុងមន្ទីរស-21នោះតើលោកដែលបានជួបឬក៏បានទទួលពួកฟุลโรទេបាទខ្ញុំសូមជម្រាបលោកឃើញមេធំធំខ្ញុំថាបរទេសបណ្ដឹងជនជាតិអីជនជាតិអីក៏ខ្ញុំអត់ស្គាល់ដែរ មេធំធំនឹងមានគ្នាច្រើនអ្នកទេ ហើយម៉េចបានលោកដឹងថាមានធំធំមានមនុស្សធំធំនៅទីនោះបើលោកអត់បានទទួលប្រវត្តិការក្នុងការទទួលនិងបញ្ជូនចូលទៅក្នុងគុកផងនោះម៉េចបានលោកដឹងថាមានមនុស្សមានធំធំមកដល់ស-21បាទពេលនោះគឺខ្ញុំបានចូលទៅដោយថាតហូឲ្យខ្ញុំចូលជួយម្ដងម្កាលពេលដែលគេចាប់កម្លាំងមកច្រើនហ្នឹងតបអើណែ អ្នកទោះមកច្រើនចឹងគឺខ្ញុំបានចូលទៅឃើញបាទហើយខ្ញុំចូលទៅជួយមើលគេម្ដងម្កាលហ្នឹងខ្ញុំទៅបាទទៅឃើញមានធំធំប៉ុន្តែមិនដឹងជំនឿចិត្តអីខ្លះខ្ញុំអត់បានដឹងទេស្បែកយ៉ាងម៉េចទៅស្បែកសក់ខ្មៅឬក៏សក់ទងដៃដែលលោកឃើញហ្នឹងហើយមានគ្នាច្រើនហ្នឹងចំនួនច្រើនទេបាទកាលខ្ញុំឃើញហ្នឹងគឺ 3-4 នាក់ សត្វសក់សបាទហើយហូមដុះពេញខ្លួនទាំងអស់ពួកហ្វុលរ៉ូហ្នឹងមិនមែនពួកខាងហ្នឹងទេណាពួកហ្វុលរ៉ូហ្នឹងពួកព្រៃភ្នំនៃក្នុងរាជពស់ហើយជាប់ព្រំដែនកម្ពុជាវៀតណាមអញ្ចឹងពួកហ្នឹងពួកអាស៊ីទេជាជនជាតិភាគតិចណាជនជាតិភាគតិច មួយចំនួនឬក៏ខ្លះនៅតាមដងព្រៃភ្នំ
đại kỳ chập bị chun mờ sùa tham miên đấy mình lục đại score lấy score bộ phù rô đại chụp tế bộ nứng bà khi nhóm mình đang chụp bộ na đấy còn bằng nhóm chụp bài những cái cứ miệt thông thông và mà nẹn nắng cứ nhóm score vậy bộ cầu anh tích dây về đường Việt Nam mình lục ban ngày hai năm pi chơi sắc Việt Nam lục từ tuổi pi khai xoay riêng mộc sầm núa thì mối tha tá lục từ tuổi nơi cái này ná khai xoay riêng nông ca từ chùa bên đâu để lục tha an tha từ dọc pi trường luôn từ tuổi trầm đang còn là trầm xoay riêng cái đứa từ tuổi từ đó thầm một phúng nơi vùng này Campuchia Việt Nam bà bê khiêm tay nắng cứ cục kỳ nơi khăn bông khai nắng bà và hai chia buôn bè mỗi mát nắng bà cà phê lục từ tu lục bộ chơi sắc Việt Nam vì khai phải riêng đây kỳ khung khang rụi hai nô một căn mình đi sân sóc xóm phơi mùi nóng ta sầm liệm bằng bẹ ai chân than đã bỏ chơi sắc nóng kê sẽ bẹ giang mấy đẻ bạc nhâm sông chìm đẹp lâu chơi sắc Việt Nam đài kê chạp bàn cứ chơi bẹ khá ai thể hiện nâng men sạc men ấy bẹ tổng ọ bà cầu pi chơi sắc Việt Nam đại lục ban từ tour bình chi pi chuẩn chập chào một đôi từ tour dọc được khai thuê riêng một căn một tì sân sọc so với muối sầm núa xua tha tá miền ca một đò lấy chơi sắc xây tiên một đò bỏ đại lục an lục này dây tha cầm một lục đại từ tour phía là cách được nông ca từ tour một nút nơi cái lại po mui đại bây giờ bắn chia sẻ thanh ni biệt sự và sầm bọc mồm nứng châu một mình thì so một hơi mui đại được tì hay bờ miến ta miền tại chia con tốp liệu về ai thà con tốp rồi còn miền chuẩn sì vờ ở Việt Nam đại bạc hiếm sông chấm đẹp ha về là hiếm phải chun nhiều máu từ tua nhiều máu cho cục xóm hơi muối nó cứ chỉ còn toạp ở Việt Nam liệt bẹ khả ai chia thể hiện đó sầm nô nó riêng xu hơi sầm nô một chết nó cứ tha về để cào pin mà nô nó ngả mà nô để lục tập tua mình chia tập đặc mò nè xu tha nó không làm lòng về để lục nơi phải trăm ca cầm lục nơi phải trăm ca nơi phải chấp bận để chia để sàn đi một chút tập bọc mồm nè để tập tua mình túc tua phải được cạnh nông cá tụi tôi mình núp bị ông gặp hiệp này để bị chôn mốc bị chôn từ nông mình tì sẵn ở sóc so mà phải mũi nằm bay không kháng rồi còn bị chôn từ bảy sò sầm nô xua thá tá lộ miền đại ban từ tuôn mình núp ông gặp hiệp xây chết và cô lão ấy chia chơi sập Việt Nam rồi còn chôn sờ xì vơ Việt Nam đại được tì bà đại khi nhóm từ tua liều máu nó cứ ăn men phải chun ta phải sói cứ chột cục nó ăn cái pi lục từ tua nơi xoay khay phải riêng pi trường nó ta lục miền quan từ tua mình nu xây xua chơi sắc Việt Nam xây chiết tế đại kia ông hiệp xây thấy phải chun một đó nơi Phnom Penh đi bà khi nhom đập sầm nô môn mình bán bà cái phải chun máu toa luôn kí tại mà đón pi khang phun phép bộ pì cứ còn toa Việt Nam cứ chạp bàn máu cứ chọn xe vô máu và cô lao thêm cái lại khi nhom đang phải chun châu tới cái lại cục bà miền trung luôn chưa ra anh tí bà khi nhom xong chuẩn bị lô cứ miền trung luôn chán
ប៉ុនប្រមាណប្រហែលជាប្រមាណដែរបូកទាំងលោកទៅយកផងហើយនឹងគេបញ្ជូនមកដល់កន្លែងលោកហើយលោកបញ្ចូលបញ្ជូនបន្តទៅដាក់ឃុំឃាំងផងមានប្រហែលចំនួនហើយប្រមាណដែរបាទការប៉ាន់ស្មានរបស់ខ្ញុំគឺចំនួនពីប្រហែល 60នាក់ដែលគេបញ្ជូនយកមក Look, with the beam, my high thing. Excusez-moi, Monsieur le Président, juste pour vous signaler que parfois nous n'avons pas fini la traduction quand vous reprenez la parole ou quand le témoin reprend la parole. Si on pouvait attendre la fin de la traduction pour les non-Khmer. Merci beaucoup. ឲ្យចប់ការបកប្រែសិនក្នុងភាសាខ្មែរទៅបន្តទៅទៀតសូមអរគុណអរគុណលោកមេធាវីផងសរុបដែលបានរំលឹកពីបញ្ហានេះយើងនឹងព្យាយាមដើម្បីធ្វើឲ្យបានល្អប្រសើរ ក្នុងអំឡុងពេលដែលលោកក្រុមលោកទទួលភារៈបញ្ជូនមនុស្សពីខាងក្រៅចូលទៅខាងក្នុងសំណួរសួរថាតើមានមនុស្សស្ត្រីដែលមានវ័យចំណាស់ត្រូវគេចាប់ខ្លួនបញ្ជូនមកជាមួយនឹងក្រុមគ្រួសាររបស់គេដែរឬទេ បាទខ្ញុំសូមជម្រាបលោកគឺមានយកមកចូលគុកស21លោកគិតថាគាត់ជាម៉េចទៅជាម្ដាយរបស់ឬក៏ជាដូនរបស់អ្នកដែលត្រូវចាប់ខ្លួនសំខាន់ឬក៏គាត់មានកំហុសផ្ទាល់របស់គាត់របស់ខ្លួនគាត់បាទនៅក្នុងបញ្ហានឹងខ្ញុំសូមជម្រាបថា ខ្ញុំមិនយកចិត្តទុកដាក់ពីការដឹងរឿងរបស់គេដែលមានកំហុសអីកំហុសអីគឺខ្ញុំអត់ដឹងទេដឹងថាគេបញ្ជូនយកមកគឺខ្ញុំបញ្ជូនបន្តគេតែម្ដងដោយសារគាត់វ័យចំណាស់អញ្ចឹងថាវ័យចំណាស់ហើយអាចថាការបញ្ជូនគាត់មកហ្នឹងគឺគាត់មកដល់មន្ទីរស21កន្លែងលោកហ្នឹងមកជាក្រុមរបៀបថាមានត្រីមានប្រុសមានកូនក្មេងមានយាយចាស់អីអញ្ចឹងឬក៏គាត់ការបញ្ជូនគាត់មកដល់ហ្នឹងគេជាបុគ្គលគាត់ម្នាក់ ឧទាហរណ៍អញ្ចឹងទេឬគាត់មកជាក្រុមមានប្រុសមានស្រីយើងមើលទៅទំនងជាគ្រួសារតែមួយដែលមានការពាក់ព័ន្ធញាតិលោហិតឬក៏ញាតិប្រពន្ធនៃអ្នកដែលកាន់ត្រូវគេចាប់ខ្លួនដែលមានតួនាទីចម្បងនោះបាទខ្ញុំសូមជម្រាបលោកគឺមានប្រុសមានស្រីចំណាស់ហើយនឹងនារីចំណាស់បាទ អាយុប្រហែលជា30-40ដែលមកជាមួយគ្នាហ្នឹងខ្ញុំក៏មិនបានសួរមិនបានអីដែរគឺតាគេបញ្ជូនមកដល់គឺខ្ញុំបញ្ជូនបន្តទៅខាងបងសុធីនោះលោកដែលបានទទួលមនុស្សដែលស្ត្រីដែលមានផ្ទៃពោះមកដល់កន្លែងលោកហើយលោកបញ្ជូនបន្តចូលទៅមន្ទីរ ខាងក្នុងនៃមន្ទីរសន្តិសុខស21ដែរទេស្ត្រីដែលមានផ្ទៃពោះបាទពេលការងារអស់ហ្នឹងខ្ញុំបើភ្លេចនឹងចាំនឹងថាបានបញ្ជូនចូលក៏មិនដឹងដែរពោះបើយូរពេលហើយហើយមួយទៀតក៏មិនយកចិត្តទុកដាក់ពីការបញ្ជូនដឹងអ្នកណាពោះធំអ្នកណាពោះធំទេគាត់ទៅមកដល់ហូតបញ្ជូនចូលទៅឲ្យគេ ឥឡូវនេះនិយាយចូលដល់ទៅការចាប់ខ្លួននៃបុគ្គលិកមន្ទីរសន្តិសុខស21ខ្លួនឯងវិញទាំងមន្ទីរសន្តិសុខស21មជ្ឈមណ្ឌលភ្នំពេញទាំងព្រៃសរសំណួរសួរថាក្នុងអំឡុងពេលដែលលោក
ខ្ញុំធ្វើការងារនៅមន្ទីរសន្តិសុខព្រៃសអសន្តិសុខស21ភ្នំពេញនោះតើលោកបានដឹងអំពីហេតុការណ៍នានានៃការចាប់ខ្លួនកម្មាភិបាលបុគ្គលិកនៃមន្ទីរសន្តិសុខស21នឹងព្រៃសយកមកដាក់ឃុំឃាំង នៅក្នុងមន្ទីរសន្តិសុខ21សអ21ដែរឬទេបាទខ្ញុំសូមជម្រាបលោកក្នុងឆ្នាំ1977គឺបានចាប់ខ្លួនដោយសារយកចម្លើយពីអ្នកពីកងទ័ពដែលចាប់ខ្លួនពី703មក យកមកសួរចម្លើយដោះហើយឆ្លើយដាក់ពួកអ្នកធ្វើការក្នុងហ្នឹងមានការតាក់ទិនគ្នាក៏គេធ្វើការចាប់ខ្លួនកម្មាបាលដែលធ្វើការធ្លាប់នៅអង្គភាពជាមួយគ្នាទៀតបាទចាប់បន្តគ្នាទាំងនៅព្រៃសក៏ចាប់បន្តគ្នារហូតទាំងអស់ទាំងពីរកន្លែងហ្នឹងលោកគិត ឡើងវិញមើលថាចំនួនសរុបដែលជាបុគ្គលិកឬក៏កម្មាភិបាលនៃមន្ទីរស21ហើយត្រូវកម្លាំងមន្ទីរស21ចាប់យកឃុំឃាំងយកដាក់គុកនៅមន្ទីរស21នោះសរុបប្រហែលជាប្រមាណទៅតាំងពីពេលផ្ដើមស្រាវជ្រាវសម្រិតសម្រាំងដំបូងរហូតដល់ពេលចប់ប្រតិបត្តិការនោះប្រហែលជាប្រមាណអ្នកដែរដោយមិនបាច់និយាយពីរឿងហឹមហុយអីនេះ ហុយស្រែនុនហុយហើយហុយស្រែទេណាញ៉ៃពីតែអ្នកផ្សេងទៀតបាទខ្ញុំសូមជម្រាបលោកកម្លាំងដែលធ្វើការនៅទួលស្លែងសម21ហ្នឹងគឺបុគ្គលិកទាំងអស់ចំនួនជិត400នាក់ផ្នែកការពារប្រហែលជា300នាក់ ហើយមកគឺចាប់បន្តបន្តមកយូរយូរនៅសល់ប្រហែលជា50នាក់អ្នកខ្លះក៏បានបែងចែកថាទូសស្រាលបញ្ជូនឲ្យទៅធ្វើខ្សែដូចណែពេញគ្រីសោមេតហើយដូចណែចឹកនេះចឹកដែលនៅក្រុមជាមួយខ្ញុំហ្នឹងក៏តហូរទៅបញ្ជូនទៅព្រៃសរដែរតែខ្ញុំសុំគាត់ទុកថាខ្ញុំសុំកសាងពីបងាយសិនបង តែការព្រឹកខ្ញុំសុំទុកកុំឲ្យគ្នាទៅព្រៃសរពោលទៅព្រៃសរបកមកវិញគឺចូលគុកបាទកម្លាំងដោយការមកបាលតាមមុនគ្នាកងរួយការពារជំនួនគ្នាជិត10នាក់ចាប់អស់នៅសល់កងរួយតាពីរនាក់ទេបាទបានគេឲ្យខ្ញុំឡើងកងរួយបណ្ដោះអាសន្នហ្នឹងគឺតហូរអ្នកចាត់តាំងខ្ញុំឲ្យឡើងកងរួយបណ្ដោះអាសន្នលោកយាយថាម៉េចកងរួយប្រមាណហើយ ចាប់អស់នៅសល់ដល់2នាក់ចាប់អស់ប្រមាណ2នាក់ទៅកងរយមានប្រមាណអ្នកហើយលោកចាំទេថានារណាខ្លះលោកចាំរកឯករាជរដ្ឋឈ្មោះបានទេអ្នកដែលត្រូវបានចាប់ខ្លួនជាបុគ្គលិកឬជាកម្មាភិបាលមន្ទីរស21ត្រូវបានចាប់ខ្លួនដាក់ឃុំឃាំងនៅក្នុងមន្ទីរដាក់គុកនៅក្នុងមន្ទីរស21នោះបាទខ្ញុំរៀបរាប់មិនអស់ទេព្រោះភ្លេចច្រើនណាស់ឈ្មោះបាទយូរឆ្នាំហើយ ដោយអ្នកដែលត្រូវចាប់ខ្លួននៅខ្ញុំនៅចាំបានគឺចែមឈ្មោះមួយហើយនឹងម៉ានជនជាតិចាមហើយបងពូចបងអីទីអីគ្នាច្រើនណាខ្ញុំចាំបានភ្លេចអស់ហើយនឹងកម្មាបាលសួរចម្លើយឈ្មោះហាក់ឈ្មោះ ไอ้คลาสเตียร์มันก็โน้คะแนนตั้งยุทธชนกาเปย์จับเปย์อ่ะสรุปไปออกชราอันร้อยเนี่ยเต้อาจจะยิ่งท่าประมาณร้อยไอ้ยังหายไปเฮลบ้านให้ยังดังท่าประบาดตรงการเธอเอาชิมันเฉลี่ยแต่วิอาจทำสับเนี่ยมันในท่า 70-80-90% มันเลยถ้ากล่อมร้อยหรือก็ร้อยเนี่ยมันเลยถ้าเวียนมันลองแบบปวนเนี่ยมันอายจะเลือกปีมันร้อยจังเต้เราหดดอลตือ
ជិតពាន់អីចឹងទៅប្រហែលប្រមាណអ្នកទៅដែលការចាប់ខ្លួននេះបុគ្គលិកនៃមន្ទីរសន្តិសុខថងភ័យមួយដាក់ឃុំឃាំងនៅទីនោះបាទវាហាប់មួយអ្នកចាប់នឹងជាង 100 ទទួលបន្ទុកទទួលបញ្ជាក្នុងក្របក្នុងកិច្ចប្រតិបត្តិការក្នុងការចាប់បុគ្គលិកនៃមន្ទីរសន្តិសុខស.26ដាក់ឃុំឃាំងបាទខ្ញុំសូមជម្រាបលោកខ្ញុំបាត់ដឹងថាអ្នកណាមានទោសកម្រិតណាហើយមានបញ្ហាអីយ៉ាងមិនគឺខ្ញុំអត់ដឹងទេហូបបាយជាមួយគ្នាពេលល្ងាចគឺចាប់បាទបាទស្អែកអត់ឃើញគ្នាយូរយូរជាបាត់គ្នាទៅបាត់គ្នាទៅលោកដឹងថាអ្នកណាជាអ្នកបញ្ជាឲ្យចាប់បុគ្គលិកមន្ទីរស.26ដាក់ឃុំឃាំងបាទខ្
look down there. But Yom Songjum Depta, no song of Paymoney, good net Tom Jinky, good young men a quarter net my dear chap to one band. Joho, mean sit, non cap and cheer a chap than a that Kum Kang, Rico some lap than a bante, no anu with him. I mean sit nung that day. But the whole admin sit nung to catch up fluent day. But young chapman arm we call secretary some black bee to do that. When cheer saying peace, there is a bright. Secretary some right, I chap cloon, look down to me and cast some right, I chap cloon, but cool, nam and net. No, no, this song pay moon, and I can not be cheer, and then I can not some right. Back him some can be a time, men that look in at some right. Book what, cheer, but ten, Tom Jim Kate and Honor Knong song pay moon. Crowby got mean tana, cheer, but Tom Jim Kate and Honor Munti song pay moon, don't leave you with ten. Tao miền hạt phò giang bạch chết đấy là lục kết thà chuẩn chập chọt một đôi những chuyện nhẹ sầm rạch không cà chập luôn bọc lực này một tí sòm phơi muối miền hạt phò lại xây chết đấy bạc nhom sôm chấm đẹp thà nhom âm men cả lúc mình kết thà từ hướng hạt phò là vậy thuộc quạt thiên là cái lại nắng hay là na đây miền chmu nông chấm lại bao kê cứ mình đặt quạt nhẹ sầm lại chạm mà cho một cái lực nơi pressor ta miền ca mình chia ở chạp luôn vì pressor do một không kháng nơi so mà phải mua đại được tí ba thêm xong chuẩn đẹp ha nơi so nơi phải so nữa nhẹ đại men cầm ho đại men chung mua lại đại co sầm lại trên pi so mà phải mua như tờ đại mà cứ men đặt pi đặt đôi chế đại nhẹ mình chia vô pi nào mà ở vô thực cả chập luôn trong khăng nát đây là tôi ăn một bát mình chia chập luôn trong cả bát bát cá để chập một tray bọc lực để có cam áp ban này tray xó dùng một đã không khang nơi mình thì sản xuất so một hơi mùi mà chạm mình được nung pính cả
Ta chạp luôn nhẹ đại nơi so mà ơi phải so cứ mà đang cầm na nhẹ thì vô màu đấy bà phu ngày mỗi cái ao nhom tới pin nhẹ này ở kí từ tua ngày nó cả lạp lan tới ở nhom mặt bàn thì vô hay cái ao màu đang phụ na nhẹ thì vô thiệt bà phu bên phụ Paul đại chỉ bát thiên bác nhom hay năng pe đại chỉ bát thiên bác phụ nhom lúc ro nực mỡ tha cướp cả này này bọc lực rồi có cam áp ba này mình ti sanh sọc so mà phải mùi khất đấy này mình ti ập rum cái prai ta chỉ tham ai prai so khất đấy đại miền ca chập luôn bọc lực dọc bọc khung khang nơi mình ti sanh sọc so mà phải mùi mà chạm mình đồ nông bình sầm nua xua tha tớ ca chập luôn nô đôi tha tiếng cửa xa tiếng phật đầy tiếng bọc pun tiếng câu nó bọc kế rứa có cái chập tè nè ná đây cái yul tha miền bành hà bẹ pón miền cầm hót cái chập hơi phật đầy rứa bọc pun nó bọc kế cứ mình chập thì bà không xong chấm liệt hà cái chập tại nhà na đại miền chấm lại lại đại hơi cứ thở chập luôn nhiều màu bà thì không có mặt đăng tha chập đây có một con đấy của ta cái chập hai cái bị chun nhiều màu bà hay mà đăng chìm miền ca tiện tân chìm mũi hang nhẹ na mà nhẹ có không mặt bàn đăng đấy lôi chia lục ban lục thì hó chập ngun chập man chập po chập hạ chập đầm để chia cầm chia phía trán cứ cầm khang xuôi chậm lời sầm nô xô tha bổn đã bảo kí nẹt tăng on nâng tay kí chập luôn đại tí bà thêm sôm chậm liệt hà cảm ơn bà đã mến phục vụn mến khổ xa nâng cứ kì thể chạp ở đây cứ chạp phục vụn chạp bây tổng ốc mà lúc rồi nực lăng bình mớ tha nực không ngọm lòng phí lại lúc phư càng nghỉ nơi thì nụ nơi mình đi săn sóc so mà phơi muối nông cầm nơi con cá pía tớ lục cọt sầm quan khơi tha miền mình nuốt phần mặn nhé đại tây ban kia đào lên ao từ lọp từ chân pi mình đi săn sóc so mà phơi muối phần pính từ lọp từ hàng từ lọp từ ông gặp hiệp đá mới coi từ mù lụt than nó bọc kỳ bình bạc nhầm sống tu sống đồ mà đoàn tiên tam đại lục thư ca nơi tì nụ ta lục đại cót thầm quál khơi miền mần nụ đại trời kê chập luôn dọa từ khung khen nơi khăn một tì sân sọc sò mà phây mùi trời bán kê đọc lên vinh đại tí hai bạc đọc lên miền bảo màn nét hai cả nơi này nạc là tam đại lục đấng bà khi em xong chùm rệp nè đại chạp luôn cho xong mà phải mùi ní cứ đôi mình đại khơi thả phải lên tế khơi đại cho máu cứ chọp à lục bạn này gì mình mấy phép bọn cho mình nâng cách ca đại lục bạn trực bàn chặt ở từ chuối nơi khăn nông cho mình nâng cớm đại ca phía tây khăn nông cả bài thác ca nghiệp này khăn nông ở kia
ម្ដងមកកាលມັນមិនមែនជាញឹកញាប់ទេសំណួរសួរថាតើលោកដែលបានចូលទៅឃើញនៅទិដ្ឋភាពនៃការសួរចម្លើយដែរឬទេ បាទខ្ញុំសូមជម្រាបថាផ្នែកសួរចម្លើយគឺខ្ញុំអត់បានទៅជិតគេទៅឃើញគេសួរចម្លើយដែរពួកផ្នែកខ្ញុំដល់ឡាយពីខាងសួរចម្លើយចុះការជួយរបស់លោកតើលោកឃើញទិដ្ឋភាពអ្នកដែលត្រូវគេឃុំឃាំងនៅទីនោះហ្នឹងយ៉ាងម៉េចដែរនៅក្នុងអំឡុងពេលដែលលោកចូលជួយគេនោះតើលោកឃើញទិដ្ឋភាពនៃមនុស្សដែលកំពុងតែជាប់ឃុំឃាំងហ្នឹង ទិដ្ឋភាពជាទូទៅដែលលោកបានឃើញនឹងយ៉ាងម៉េចដែរលោកអាចនិយាយប្រាប់ដល់អង្គសមនការបានយល់បានដឹងអំពីទិដ្ឋភាពនោះដែរឬទេបាទខ្ញុំសូមជម្រាបលោកពេលដែលខ្ញុំចូលទៅឃើញគឺអ្នកទោសជាប់ឃុំឃាំងនោះគឺធំក្លិនស្អុយបាទតាមបន្ទប់នីមួយៗហ្នឹងគឺមិនបានសម្អាតឲ្យទេ ហើយអ្នកយាមទៀតគឺខ្ញុំដើរមើលអ្នកយាមគឺធ្វើម៉េចកុំឲ្យតែអ្នកយាមងក់បាទហើយឃើញអ្នកទោសដែលគេយកទៅសួរចម្លើយមកវិញឃើញស្នាមខ្លួនស្នាមអីគេវាយគេសួរចម្លើយគឺទរណកម្មហ្នឹងការដើរមើលហ្នឹងក៏ខ្ញុំមិនបាននៅចាប់អារម្មណ៍តាមកន្លែងកន្លែងគឺខ្ញុំដើរមើល សំខាន់ជាងគេគឺការពារអ្នកការពារនឹងធ្វើម៉េចកុំឲ្យងក់មើលសពគ្រប់អស់ហើយបានខ្ញុំមកកន្លែងមកខ្ញុំវិញលោកដឹងថាអ្នកទោសហ្នឹងត្រូវបានគេឲ្យងូតទឹកដែរឬទេហើយបើងូតទឹកងូតទឹកយ៉ាងម៉េចទៅបាទខ្ញុំសូមជម្រាបអ្នកទោស គឺគេឲ្យមកទឹកហ្នឹងគឺគេដាក់ទៅយោបាញ់ឲ្យមុខតែម្ដងបាទគេអត់មានដោះប្រលែងឲ្យមុខទេពួកគេខ្លាចអ្នកទោសធ្វើសកម្មភាពចំពោះអ្នកការពារបាទចុះរបបហូបវិញអាហារដែលផ្ដល់ឲ្យអ្នកទោសហូបវិញលោកដឹងទេថាស្ថានភាពយ៉ាងម៉េចទៅ របបអាហារមួយថ្ងៃប្រហែលពេលហើយមួយពេលគេផ្ដល់ឲ្យយ៉ាងម៉េចខ្លះបាទអ្នកទោសដែលហូបគឺមួយថ្ងៃហូបពីរពេលហូបគឺហូបបបរហើយចំឡោះអីគេក៏ខ្ញុំមិនចាប់អារម្មណ៍ដែរព្រោះជួនកាលខ្ញុំទៅ ឃើញឆ្លោះដើមជែកឆ្លោះអីបាទបបរហ្នឹងប្រហែលជាប្រមាណទៅចែកម្ដងម្ដងហ្នឹងប្រហែលម្ដងក្នុងមួយពេលម្នាក់បានទទួលប្រមាណទៅប្រហែលជាប្រមាណចានទៅហើយចានហ្នឹងទំហំប៉ុណ្ណាបាទខ្ញុំសូមជម្រាបអ្នកទោសដែលរបបហូប ក្នុងមួយពេលគឺឲ្យតាមមកវិញកន្លែងទេបាទហើយចានទៀតហ្នឹងឲ្យហូបការដែលលោកទៅជួយពិនិត្យមើលគេក្នុងការបំពេញភារកិច្ចតាមបញ្ជារបស់ថ្នាក់លើអញ្ចឹងតើលោកឃើញ ជនជាតិបរទេសដែលថាមានធំធំលោកអះអាងមិញថាសក់ទងដែងអីចឹងតើគេដាក់ឃុំឃាំងនៅកន្លែងណានៅអាគារណាដាក់ដោយឡែកឬក៏ដាក់ជាមួយនឹងអ្នកជាប់ឃុំឃាំងជាពលរដ្ឋខ្មែរដែរបាទជនជាតិបរទេសនោះគឺគេដាក់នៅអាគារជាភាងខាងបូង
អគារបច្ចុប្បន្ននឹងដែលយើងស្គាល់ទៅទៅបានតែចូលពីខាងកើតនឹងទៅនៅខាងឆ្វេងដៃអគារបដោយថ្ងៃនឹងឬក៏អគារនៅខាងក្រៅខាងត្បូងនឹងរំលងផ្លូវមួយទៀត បាទ ខ្ញុំ សូម ជម្រាប ថា គឺ អគារ ជំហៀង ខាង បូង ហ្នឹង បច្ចុប្បន្ន អគារ A ហ្នឹង អគារ បដោយ ថ្ងៃ 1 ហ្នឹង ហ៎ មែន ទេ បាទ គឺ អគារ 1 បដោយ ថ្ងៃ ហ្នឹង ចុះ អគារ ណា ដែល គេ ឃុំ ឃាំង មនុស្ស ស្រី តើ លោក ដែល បាន ទៅ ត្រួត ពិនិត្យ នៅក៏ទៅមើលអ្នកយាមនៅបន្ទប់ឃុំឃាំងមនុស្សស្រីដែរទេតើគេឃុំឃាំងមនុស្សស្រីនៅកន្លែងណាហើយស្ថានភាពឃុំឃាំងមនុស្សស្រីនឹងយ៉ាងម៉េចដែរតាមដែលលោកឃើញបាទខ្ញុំសូមជម្រាបគេឃុំឃាំងស្ត្រីគឺនៅអាគារទី 3 ជាន់លើហើយគេដាក់គេដាក់គ្នាច្រើនច្រើនហ្នឹងបងនារីមិនអាចធ្វើសកម្មភាពអីបានទេគេដាក់នៅទាំងអស់គ្នាអញ្ចឹងដែរដាក់តែមួយបន្ទប់ទេឬក៏ដាក់ច្រើនបន្ទប់បាទខ្ញុំភ្លេចភ្លៀងដែរពួកកាលនោះគឺ យ៉ាងតិចនោះក៏បានដាក់3បន្ទប់អីដែរបាទស្ត្រីទាំងអស់ដែលដាក់ឃុំឃាំងនៅនោះមានជាប់ខ្នោះគេដាក់ខ្នោះដែរទេខ្នោះជើងដែរទេឬក៏គេគ្រាន់តែដាក់នៅខាងក្នុងបន្ទប់ហើយបិទទ្វារចាក់សោពីខាងក្រៅបាទខ្ញុំសូមជម្រាបថា នារីនារីអស់នោះគឺគេដាក់ក្នុងបន្ទប់ធំជាមួយគ្នាអត់មានចាក់អត់មានដាក់ណែខ្នោះជើងខ្នោះដៃអីទេបាទលោកឃើញកូនកូនរបស់គេនៅជាមួយពួកគេដែរទេកូនកូនឯលោកមិញនិយាយថាបានចាត់បញ្ជូនមកជាមួយនឹងឪពុកម្ដាយរបស់វាថានំកំពុងពេលឃុំខ្លួននោះលោកឃើញលោកដែលដើរមើលធ្វើការហ្នឹងតែលោកបានឃើញកូនកូនរបស់គេនៅជាមួយម្ដាយរបស់គេដែរទេ បាទខ្ញុំសូមជម្រាបថាពេលដែលខ្ញុំឡើងទៅឃើញមើលហ្នឹងគឺនៅជាមួយម្ដាយក្មេងៗក៏នៅជាមួយម្ដាយទាំងអស់បាទអគារដែលលោកនិយាយមិញហ្នឹងគឺអគារលោកថាអគារទី 3 អញ្ចឹងហ៎អគារទៅទាំងថ្ងៃឬក៏អគារបណ្ដោយថ្ងៃ ហើយបើចូលពីខាងកើតទៅអគារហ្នឹងនៅត្រង់កន្លែងណាលោកអាចនិយាយរៀបរាប់ដើម្បីបង្ហាញពីអគារដែលឃុំឃាំងមនុស្សស្រីយ៉ាងបានដែរទេបាទខ្ញុំសូមជម្រាបដល់អគារទី 3បន្ទាប់មកមួយខាងជើងបដោយថ្ងៃហ្នឹងបាទជាន់លើ អគារទាំងអស់មាន 4 បដោយ ថ្ងៃ 2 មែនទេ នៅយើងចូលពីខាងកើតមក មួយ នៅខាងស្ដាំដៃ មួយ នៅខាងឆ្វេងដៃ អគារ បដោយ ថ្ងៃ ហើយ ចំណែក អគារ 2 ទៀត គឺ អគារ ទទឹង ថ្ងៃ នៅ ទទឹម គ្នា អគារ ខ្ញុំ ចំណោម អគារ 2 ហ្នឹង តើ អគារ ទទឹម គ្នា នៅ ខាង ក្រោយ ណា អគារ មួយ ណា នៅ ខាង ជើង ឬ ក៏ អគារ នៅ ខាង ត្បូង ដែល ដាក់ ឃុំ ស្ត្រី នោះ បាទ ខ្ញុំ សូម ជម្រាប ថា អគារ ទី 3 ជំហៀង អា ទទឹង ថ្ងៃ ខាង ជើង តាម ការ ដែល លោក កត់ សម្គាល់ ទី 1 សួរ ថា លោក ដែល ជួប នៅ ស្ថានភាព នៃ ករណី ណា មួយ ដែល មាន ស្ត្រី នឹង
ត្រូវបានបំបែកយកទៅដាក់ឃុំឃាំងនៅអង្គារបន្ទប់តូចតូចដាច់ដីឡែកតែម្នាក់ឯងដែលមិនបានមិនដាក់នៅក្នុងអង្គារឃុំឃាំងរួមស្ត្រីតើមានករណីនេះដែរឬទេ Bà khá nhóm xung chùm đẹp thà Pê lúc khá nhóm mạnh bán nơi chạp rõm mơ thà Nơi đi nơi bật tục tội mùi nát tí Ủa Nhóm chạp rõm ta khơi nơi chán chán nâng nhóm chạp rõm Ủa pê đá đập mà đó nó khá nhóm mạnh sâu bán chôn mơ Ở chạp bát thà Nẹ tố Nơi khá nông cúc năng lực biệt đáng mấy có nhóm mạnh bán Cứ Kê bình chìa khá nhóm mạnh đá mơ ta nẹ giếm khá lại nẹ giếm ngụ mà តាមការដែលលោកដឹងសំណួរសួរថាតើអ្នកទោសស្ត្រីគេមានដែលនាំយកទៅដាក់ឃុំឃាំងនៅអាគារបណ្ដោយថ្ងៃគឺអាគារខាងជើងដែរឬទេបាទខ្ញុំសូមជម្រាបអាគារខាងជើងនឹងក៏អាចមិនដាក់ដែរ នៅក្នុងអំឡុងពេលដែលលោកប្រតិបត្តិការដើរមើលកម្លាំងយាមផ្សេងៗតាមបញ្ជារបស់ថ្នាក់លើនោះសួរថាតើលោកបានទៅពិនិត្យមើលនៅអាគារដែល ឃុំ ខាំង ឆ្លួយ សឹក វៀតណាម ដែរឬទេ ហើយ បើ ទៅ មើល តើ ឆ្លួយ សឹក វៀតណាម នោះ គេ ដាក់ នៅ ក្នុង អាគារ ណា ហើយ ទិដ្ឋភាព នៃ អ្នក ទាំង នោះ នោះ ដែល លោក ឃើញ នេះ យ៉ាង ម៉េច ដែរ បាទ ខ្ញុំ សូម ជម្រាប ថា ឆ្លួយ សឹក វៀតណាម ដែរ គឺ យក មក ដាក់ គុក នៅ ស 21 នេះ គឺ នៅ អាគារ បដោយ ថ្ងៃ ខាង បូក ជាន់ទី2ហ្នឹងបាទហើយទិដ្ឋភាពនៅកន្លែងហ្នឹងគឺដូចគ្នាទាំងអស់បាទសម្បត្តិទុបតូចតូចជ្រួយសឹកវៀតណាមទាំងអស់ហ្នឹងត្រូវបាននៅតែសម្លៀកបំពាក់ជាកងទ័ពដដែលឬក៏គេដោះចេញដោយដែលលោកបាននិយាយថាចូលទៅដល់គេដោះខោអាវវែងចេញហើយទុកតែខោខ្លីនៅពេលដែលទៅដល់កន្លែងស្មោះធីអញ្ចឹងតើដែលលោកឃើញហ្នឹងថា ពួកជ្រួយសឹកវៀតណាមទាំងអស់ហ្នឹងឆ្លៀកខោវែងទៅពាក់អាវកងទ័ពដដែលឬក៏គេឆ្លៀកពាក់លៀកតែខោខ្លីទេបាទខ្ញុំសូមជម្រាបថាតើទៅដល់ហ្នឹងគឺសម្លៀកបំពាក់ហ្នឹងគេដោះចេញអស់បាទគេឲ្យឆ្លៀកខោខ្លីលោកសង្កេតមើលរូបរាងកាយរបស់អ្នកទាំងអស់ហ្នឹងស្គមខ្លាំងទេ ពេលដែលលោកទៅឃើញពួកជ្រួយសឹកវៀតណាម បាទខ្ញុំសូមជម្រាបថាជ្រួយសឹកវៀតណាមហ្នឹងក៏ដូចជនជាតិខ្មែរយើងគឺអ្នកទោះដែលចូលមកគឺស្គមដូចតែគ្នាទាំងអស់ របប ហូប ចុក សម្រាប់ ផ្ដល់ ឲ្យ ទៅ ឆ្លួយ សឹក វៀតណាម ដែល ជាប់ ឃុំ ឃាំង និង របប ហូប ចុក ពលរដ្ឋ ខ្មែរ ដែល ជាប់ ឃុំ ឃាំង ទៅ នោះ ដូច គ្នា ឬក៏ ខុស គ្នា បាទ ខ្ញុំ សូម ជម្រាប លោក គឺ ខ្ញុំ អត់ បាន ដឹង ទេ រឿង របប ដែល ឲ្យ ខាង ឆ្លួយ សឹក វៀតណាម ហូប នោះ លោកបានឃើញទិដ្ឋភាពនៃគ្លៀងរាងកាយរបស់ជ្រួយសឹកវៀតណាមហ្នឹងមានទទួលមានដំបៅឬក៏មានស្លាកស្នាមនៃការទទួលរងនៅប៉ះតកិច្ចនិងវត្ថុរឹងអីដូចជាស្នាមរបួសអីអញ្ចឹងដែរទេឬក៏មិនមានទេ បាទកងទ័ពវៀតណាមហ្នឹងកាលនោះខ្ញុំដែលពេលខ្ញុំចូលទៅមើលហ្នឹងក៏អត់ទាន់មាន
ឬបោះឆ្នាំអីដែរទេគឺនៅសាច់ស្អាតទេ ចុះ អគារដែល ឃុំឃាំង មនុស្សសំខាន់ មានន័យថា មនុស្សដែលមានឋានៈខ្ពស់ នៅក្នុង រដ្ឋ កម្ពុជា ប្រជាធិបតេយ្យ ក៏ដូចជានៅក្នុងជួរ បក នៃ កម្ពុជា ប្រជាធិបតេយ្យ ដែរ ថាតើគេដាក់គាត់ឃុំឃាំងពួកគេនោះឃុំឃាំងនៅកន្លែងណានៅជាមួយគ្នាពលរដ្ឋទូទៅក្នុងអគារទាំងបួនឬក៏គេដាក់នៅកន្លែងណាបាទខ្ញុំសូមជម្រាបថាគឺនៅអគារជំនាញខាងបងនឹងប៉ិនដឹងដាក់កន្លែងណាខ្លះទេព្រោះខ្ញុំអត់បានចូលទៅមើលឲ្យបានច្បាស់ អគារខាងត្បូងមានន័យថាអគារបដៅថ្ងៃរាល់ថ្ងៃហ្នឹងអគារផ្នែកខាងឆ្វេងដៃដែលយើងចូលទៅពីកើតទៅអគារឆ្វេងដៃឬក៏អគារក្រៅពីនឹងទៀតមានន័យថាបំឡងផ្លូវទៅខាងត្បូងឬក៏ទៅខាងកើតទៀត បាទ ខ្ញុំ សូម ជម្រាប ថា អគារ មួយ ជំហៀង ខាង បូង បដៅ ថ្ងៃ ហ្នឹង បាទ លោក អសា ដើ ធ្វើ ការ វិនិច្ឆ័យ ស្ថានភាព នៅ ទី នោះ សួរ ថា តើ មាន កន្លែង សម្រាប់ ដាក់ កូន ក្មេង ដោយ ឡែក ដែរ ឬ ទេ បាទ ខ្ញុំ សូម ជម្រាប ថា ពេល ខ្ញុំ ទៅ ហ្នឹង ឃើញ នៅ ជាមួយ ម៉ែ ឪ គេ ម្ដាយ គេ ហ្នឹង ទាំង អស់ ទេ អា កន្លែង ណា ដែល គេ ដាក់ នៅ ដល់ ខ្លួន ក៏ ខ្ញុំ អត់ បាន ដឹង ដែរ លោក បាន និយាយ ពី ខាង ដើម យើង សួរ លោក ហើយ ថា មនុស្ស ទាំង ឡាយ ដែល កាល បើ ចាប់ បញ្ជូន យក ទៅ ដាក់ ឃុំឃាំង នៅ ក្នុង មន្ទីរ ស 21 ហើយ នោះ គឺ គ្មាន ការ ដោះ លែង ទេ សំណួរ សួរ ថា តើ ជោគ វាសនា របស់ មនុស្ស ដែល ចាប់ ខ្លួន បញ្ជូន យក ទៅ ដាក់ គុក ឬ ក៏ ហៅ ថា ឃុំឃាំង នៅ មន្ទីរ ស 21 នោះ គេ ទទួល ជោគ វាសនា យ៉ាង ម៉េច បើ គ្មាន ការ ដោះ លែង នោះ បាទ ខ្ញុំ សូម ជម្រាប ថា អ្នក ទោស មនុស្ស ទាំង អស់ ដែល ចាប់ ចូល ក្នុង គុក ស 21 នេះ គឺ គ្មាន ការ ដោះ លែង ទេ គឺ រង ចាំ តែ ថ្ងៃ សួរ ចម្លើយ ហើយ នឹង ស្លាប់ ជា បន្តែ ម្ដង រង ចាំ តែ ស្លាប់ នឹង ស្លាប់ យ៉ាង ម៉េច ទៅ ដោយ ការ មិន ឲ្យ អាហារ ហើយ ស្លាប់ នៅ ទី នោះ តែ ម្ដង ឬ ក៏ ដោយ ស្លាប់ ដោយ វិធី ផ្សេង ផ្សេង តាម ដែល លោក បាន ដឹង បាទ ខ្ញុំ សូម ជម្រាប ថា ការ ស្លាប់ នោះ ជួន កាល អ្នក ខ្លះ គេ យក ទៅ សួរ ចម្លើយ ទៅ ទរណ កម្ម បៃ ខ្នង ទៅ ជា ឈឺ អី ទៅ ទុក យូរ អាច ស្លាប់ នៅ ក្នុង គុក តែ ម្ដង អ្នក ខ្លះ គឺ សួរ ចម្លើយ ហើយ គេ នឹង ដឹក យក ទៅ សម្លាប់ ចោល ករណី ដែល សួរ ចម្លើយ ហើយ គេ ដឹក យក ទៅ សម្លាប់ ចោល នោះ តាម លោក ដឹង តើ គេ យក អ្នក ទោស ទាំង អស់ នោះ ទៅ សម្លាប់ ចោល នៅ ទី ណា ខ្លះ ទៅ ហើយ ជា ធម្មតា គេ បញ្ជូន ទៅ កន្លែង សម្លាប់ ចោល នោះ គេ នៅ ពេល យប់ ឬ ក៏ ពេល ថ្ងៃ បាទ ខ្ញុំ សូម ជម្រាប លោក អ្នក ដែល គេ សួរ ចម្លើយ ហើយ គឺ គេ ពេល យប់ ម៉ោង 8:09 គេ នឹង យក ទៅ
ខ្ញុំបានឃើញថាមានជំនួនច្រើនរយនាក់ក្នុងមួយលើកខាងបងពួកអាគេខាងបងក៏មានអាគេអក្រឡៃដែរប៉ុន្តែយកចេញទៅយកទៅសម្លាប់ចោលនៅជំហៀងខាងបងទួលស្លែងហ្នឹងបាទ Nên dọc từ xâm lạp kỳ nôm nẹ tố hiệu tư xâm lạp lãnh nạp xe nhất kào bì kháng tư bông tù xa lãnh đối chí kháng lãnh tù xa lãnh kháng lãnh dạm tì tù xa lãnh kháng cao dạm tì tù xa lãnh kháng kháng chương dạm tì tù xa lãnh rư kháng khăn nông khăn nông bò rà bên nền bên tì tù xa lãnh ta miên ca xâm lạp đại rửa tế Bát khăn nông cốc cư miên tài nẹ đại xa lạp đế đại kỳ កប់នៅក្បែរគុកនឹងខាងខួយគុកនឹងឯអ្នកដែលគេយកចេញទៅសម្លាប់គឺនៅខាងបូងហើយនឹងខាងលិចបាទខាងលិចគុកតាមធម្មតាការដែលលោកដឹងតាមលោកដឹងដែលគេនាំមនុស្សអ្នកទោសយកទៅសម្លាប់នឹងគេយកទៅជាបុគ្គលមិនន័យថាជាមនុស្សម្នាក់ម្នាក់ឬក៏មានករណីដែលគេនាំទៅជាក្រុមដែរ នៅក្នុងការសម្លាប់នៅខាងត្បូងនៃមន្ទីរមជ្ឈមណ្ឌលទួលស្លែងបច្ចុប្បន្ននេះគឺហៅថាតរមន្ទីរគុកទួលស្លែងឬក៏ខាងលិចនោះតើគេមានការសម្លាប់ជាបុគ្គលឬក៏មានការសម្លាប់ជាក្រុមមិនន័យថានាំមនុស្សច្រើនអ្នកទៅសម្លាប់ក្នុងពេលតែមួយមានករណីនឹងចឹងទេ បាទខ្ញុំសូមជម្រាបថាពេលដែលគេយកទៅនោះគឺគេបដើរចេញម្ដងមួយម្ដងមួយពីគប់ហ្នឹងតើតាមឯកសារមានបានកត់ត្រាថាបានកោះអតិធិធានក្រោយឆ្នាំ1979មានរណ្ដៅកប់ សពរួមជាច្រើននៅម្ដុំខាងលិចនៃសារមន្ទីរទួលស្លែងបច្ចុប្បន្ន Lúc đó 30 phí nhẹ nhấn Nóm mà nhẹ mà đo mà nhẹ mà đo tư nâng Ai chỉ mới cứ dũ ở 30 phí nhẹ Hay Thì phí Viện tệ tân cho mình nâng cọp Mà nây tha toàn tệ xâm lập Cụp Tiếng 30 phí nhẹ nâng Rồi rồi hỏi Chụp vào chôn hông rồi đau ở hỏi Từ cọp chỉ cởi Ta Là biệp nông ca chặt chay Khi Đàm lúc đắng khi chặt chay nông ca nôm mà nụ tư Xâm lập nâng giang đời mà đình Hãy cái bảo vệ thi được bảo là bệnh của họ nè tù nóng tha giang mạch đài. Rồi còn miền cạn này đây nè tù miền bảo tỷ căm chẳng phù nè đây nòm từ đây cầm phù con sân sọc rồi có con cầm lăng này mình thi sân sọc xóm phây muối đây nòm phụ kê từ xâm lạp đài được tí. បាទខ្ញុំសូមជម្រាបថាការសម្លាប់នៅគួយទួលស្លាយហ្នឹងជាង21ហ្នឹងតាំងពីឆ្នាំ76គឺតាំងពីការមកបាល់មុននៅរហូតជាមួយពួកពេងហ្នឹងដែលយកទៅសម្លាប់ពេលដែលគេយកទៅហ្នឹងគឺមានបដាម្ដងមួយម្ដងមួយគឺក្នុងម្នាក់គឺបដាម្នាក់ ក្នុងពេលសម្លាប់នឹងគឺគេយកទៅសម្លាប់ជាមួយគ្នាទាំងអស់ក្នុងពេលតែមួយហើយនឹងម៉ោងឆាប់ចឹងក្នុងការនាំចេញទៅនឹងដូចជាលោកដឹងទេថាកើមានការប្រើពាក្យពេចន៍យ៉ាងម៉េចដូចជានិយាយសម្ដីយ៉ាងម៉េចដើម្បីឲ្យអ្នកដែល អ្នកដែលត្រូវគេសម្លាប់នឹងគឺមានការស្ងប់អារម្មណ៍អត់មានការតតាំងអីទេតើគេប្រើល្បិចយ៉ាងម៉េចខ្លះទី1ទី2ចុះការដែលបុគ្គលទទួលដកយកចេញពីកន្លែងឃុំឃាំងនឹងគេបុគ្គលទទួលគ្នាយ៉ាងម៉េចរវាងអ្នកដែលនាំយកទៅសម្លាប់និងអ្នកដែលយាមការពារ
nơi không ta một tốt như mùi mùi. Bà Tam không dùng dỗ càng nghe đài dư tới xâm lạp nóng. Cứ cái đọ trong na đài mình toàn giếm cứ dư tới chui vô tới xâm lạp. Và ấy Tam ca xoan than bọc nhóm đôi đặc dư tới chuyện ai chứ. Cứ đang phép tha đồ tiệt thầm mây dân. Thời gian mấy cũng ở nhà tôi đang luôn. Khi đã đến khi nôm để tôi dựa từ trên trời sầm lạp nắng cái miền ca đã khăn lọ đáy hay rưỡi cà tròn đáy hay miền rung mục đời còn nặng đôi ca kia bà chun châu đại rưỡi tí rưỡi có kia miền rung mục ấy thì đại xa bê vì lê dục. Bạn nhạc tôi đại là cái dựa từ sầm lạp nắng cứ kì chọn xây đôi một ca này đặc biệt khi nào màu đài hay nâng chọn một ở chết thơ mấy cũng ở khoa lâu còn mọi đăng thai vô tư cái này bờ lên múc nâng nhẹ tốt đắng xài chẳng kì ở chọn một ở chết và hay chuông cá đặt khăn học đài chuông cá cái chọn xây đòi xài người đừng. Và cái này đã khăn học đáy đã bị cái này xâm lập nâng xâm lập rồi tùm lẽ cho rừng đáy hỏi cái chỗ đó cho khăn học vĩnh rứa có giang mạch rứa có cọp tầng khăn học đáy bạn khi nhầm xung dùm điệp vì đây là cái vô tư xâm lập nâng khi khi ở tầng quý nằm mòn đáy nâng hái đốt chỉ cung ấy hai cái vải vải hai cái Alco hai cái đọc áo đọc xâm điểm phía năng hai cái đọc nó đáy đọc nó đáy mà đọc xâm điểm phía năng lúc bạn đăng thế âm pi cầm nẹ đài nôm mà nụ tờ xâm lắm hơi nâng cầm đài chi chữ đồn đài xâm rạp cọp sóp đài khi nâng nôm từ xâm lạp nổ, xâm nô xua tha ta cái bài chạy rồi viên krom chi chỉ đồn đau rung chăm tay chi chỉ đồn đau nâng đời lấy vì nẹ đài tu hợp hiểu rẽ nôm nẹ tô thơ xâm lạp rứ có cứ nẹ nà đài miên phía rạc cạch nông ca nôm nẹ tô thơ xâm lạp nô cứ nẹ nông miên phía rạc cạch chi chỉ đồn đau để khôn ấy rối cọp xạ sọp để khôn ảnh. Bạc nhóm xung chùm đẹp thà cả là vì muốn nó cứ ăn gặp hiếp con cà phê nơi chán mà nâng chia cọng na rưu mua nhận na khá cái đại tư trị nâng hay nâng vô tư xâm lạp nâng bàn tay và thiên nơi lại nâng cứ tăng phi bằng bói hay nâng phê và hay cà mạ ba mà khả nôn hay tiết tăng mì cọng mì ấy nâng có khi nhóm đang thà cọng bó nhận na mà nhận ra cà nô phụ khi nhóm đời kháng cà rai đời kháng chạm tư nhận tù nâng. Lúc gặp lúc nơi thì lúc học bài nơi cái này ná học bài rùm nơi cái này ná rùm bài bác nhóm xong chùm riêp càng muốn nhóm học bài nơi các bài đặt lạ ở cái đặt cam lại buổi sáng được hàng cả cho lời năng cảm ơn cái thơ hồn nơi cái này năng mà กรมพนัยกาเป้คือหกใบกันเลยนะบ่าบ่าสำหรับมนุษย์เชิญโดยฉะนั้นแต่ได้มีทงคลันนี่คลันสอบเปลือยได้กรอบมันเชิญไอ้เป็นทงคลันดิในขนมลองเปลือยประบักกาเธอการเงียในที่นู้นหรือก็หกใบไอ้ยังแต่มีทงคลันในที่ได้ทงคลันนี่บ่าเขยิมส้มจมเรียบหาการลุกลายสำหรับนั่งในชายกลายห่วงบายโฮมนั่งให้การเทิดดำนาการเปลี่ยนก็ขยมมันบานตัดตัดดอลอีกลายคือสำหรับนั่งได้คือไปเติมคาง
ມັນដល់បីផ្លែហឹមហងខ្ញុំបកមកវិញមកដល់ផ្លូវកើតនេះបាទមកដល់ផ្លូវកើតផុតលូទៅស្អុយមកដល់ផ្លូវតូចមួយកាត់ទៅទឹងជាងបងហ្នឹង បាទ អរគុណ លោក ហឹម ហ៊ុយ ឥឡូវនេះ ដល់ ម៉ោង ត្រូវ សម្រាប់ ពិសា ថ្ងៃ ត្រង់ ហើយ អង្គ ជំនុំ ជម្រះ សូម ជម្រាប លោក ហឹម ហ៊ុយ ថា លោក នៅ ត្រូវ ផ្ដល់ សក្ខីកម្ម ជា បន្ត ទៀត ដោយ សារ ការ ផ្ដល់ សក្ខីកម្ម នេះ គឺ នៅ សល់ នៅ បញ្ហា ជា ច្រើន ដែល ត្រូវ សាក់សួរលោកដើម្បីឲ្យលោកជួយបំភ្លឺហើយឥឡូវនេះដល់ម៉ោងសម្រាកពិសាថ្ងៃត្រង់អញ្ចឹងអង្គជំរះការសម្រាកមន្ត្រីហើយសម្រាប់ការនឹងលើកទៅបន្តនៅរសៀលនេះចាប់ពីវេលាម៉ោង 6 ទីកន្លែងសម្រាប់ឬក៏ទទួលម្ហូបអាហារសំរុំនៅក្នុងអំឡុងពេលរងចាំនេះអនុរិយមន្ត្រីឃុំឃាំងនាំជនជាប់ចោតទៅកាន់បន្ទប់រងចាំហើយឲ្យនាំគាត់មកកាន់ទប់សម្ណការនៅរសៀលនេះឲ្យបានមុនម៉ោង 1 កន្លះ